hay sầm rạp video ngày ní nhung trong này nó cái đôi chia bằng hai nhà tạo ní tẹt tôn từ nâng rụp biếm đầy cả cục chrome user cái đôi chia groupនៅក្នុង Active Directory អូខេហើយសម្រាប់ lab ថ្ងៃនេះខ្ញុំនឹងធ្វើការអនុវត្តនៅលើ Windows Server 2016 អូខេអញ្ចឹងតកតងទៅនឹង group ក៏ដូចជា user សម្រាប់វីដេអូមុនខ្ញុំក៏បានបង្ហាញអ្នកទាំងអស់គ្នាខ្លះដែរតកតងជាមួយនឹង introduction អំពី group user នៅលើ Active Directory អូខេអញ្ចឹងសម្រាប់វីដេអូថ្ងៃនេះគឺខ្ញុំលើកឡើងតកតងជាមួយនឹងការគ្រប់គ្រងក៏ដូចជា manage វិញអូខេអញ្ចឹងកុំឲ្យខាតពេលយូរយើងនឹងចាប់ផ្ដើមទាំងអស់គ្នាអូខេឥឡូវខ្ញុំធ្វើការបើក VMware Workstation Pro 15អូខេអញ្ចឹងយើងធ្វើការ log in វាជា administrator account អូខេឥឡូវយើងបានធ្វើការ log in ចូលមកកាន់ Windows Server 2016របស់យើងរួចរាល់ហើយអូខេអញ្ចឹងកុំឲ្យខាត់ពេលយូរយើងនឹងចាប់ផ្ដើមចូលទៅកាន់ Active Directory User and Computer អូខេបន្តមកទៀតខ្ញុំនឹងបង្ហាញអ្នកនរគ្នាតកតងជាមួយនឹងការ design structure ដែលយើង follow ទៅតាម structure ដែលខ្ញុំបានបង្ហាញអ្នកនរគ្នាផងដែរនៅវីដេអូ intro អូខេអញ្ចឹងឥឡូវយើងចាប់ផ្ដើមអ្នកនរគ្នាកុំឲ្យខាតអូខេឥឡូវខ្ញុំចូលមកកាន់ start បន្តមកទៀតខ្ញុំចូលមកកាន់ Windows Administrative Tool ឬមួយក៏យើងចូលមកកាន់ Server Manager ដូចគ្នាណាយើងចូលទៅតាម Start Administrative Tool ក៏បានចូលតាម Server Manager Dashboard នេះក៏បានដែរអូខេបន្តមកទៀតខ្ញុំចុចលេខ Tool នេះអូខេបន្តមកទៀតខ្ញុំយកពាក្យថា Active Directory User and Computers คลิกលើវាមកចឹងរាល់ការបង្កើត username ការបង្កើត group ការបង្កើត OU គឺយើងធ្វើនៅលើ Active Directory User and Computer ទាំងអស់ណាអូខេអញ្ចឹងកន្លែងហ្នឹងគឺជាកន្លែងដែលសំខាន់មែនទែនសម្រាប់ AD គឺវា store នៅ username password ដូចជា group ដូចជា structure ដែលទៅនឹង OU អូខេអញ្ចឹងយើងធ្វើការបង្កើតវានៅនឹងទាំងអស់អូខេអញ្ចឹងអ្នកនរគ្នាសូមធ្វើការរងចាំតិចទៅអូខេអញ្ចឹងឥឡូវយើងបានចូលមកកាន់ Active Directory User and Computer ហើយអូខេអញ្ចឹងនៅក្នុងនេះខ្ញុំបានបង្កើត OU មួយដែលមានឈ្មោះថា ABC អូខេឥឡូវ abc.local នេះគឺជា domain របស់ខ្ញុំណាអូខេហើយនេះគឺជា OU អញ្ចឹងនៅក្រុម domain របស់ខ្ញុំគឺខ្ញុំមាន OU មួយនេះដែលមានឈ្មោះថា ABC អូខេនេះគឺជា root OU ឬមួយក៏ main OU អូខេហើយខាងក្រោមនេះគឺជា sub OU ណាអូខេអញ្ចឹងខ្ញុំមាន sub OU របស់ accounting finance HR IT ហើយនិង operation department ណាអូខេអញ្ចឹងហើយនៅក្នុង IT department OU នេះខ្ញុំមាន sub OU មួយទៀតតទៅនឹង application team infrastructure team ក៏ដូចជា security team អូខេនេះគឺជា structure ដែលខ្ញុំបានបង្កើតនៅសម្រាប់វីដេអូមុនខ្ញុំក៏បានបង្កើតឲ្យបង្ហាញដល់អ្នកនរគ្នាផងដែរតទៅនឹងការបង្កើត structure OU ហ្នឹងអូខេអញ្ចឹងហើយសម្រាប់ថ្ងៃនេះគឺយើងនឹង define structure តទៅជាមួយនឹង group ហើយនឹង user អូខេអញ្ចឹងការ define គឺយើង follow ទៅតាម structure របស់យើងដែលខ្ញុំបាន design នេះអូខេអញ្ចឹងយើងមាន root OU ដែលមានឈ្មោះថា ABC ហើយបន្តមកទៀតយើងមាន OU IT department នៅក្នុង root របស់ ABC នេះអូខេយើងមាន1 2 3 4 5អញ្ចឹងមាន IT HR
accounting finance and operation អូខេអញ្ចឹងបន្តមកទៀតនៅក្នុងនៅក្រុម OU របស់ IT ខ្ញុំបានចែកចេញជា group IT បន្តមកទៀតនៅក្នុង group បន្តមកទៀតវាមាន user IT user IT ហ្នឹងគឺនៅ under group របស់ IT ណាអូខេរូបនេះគឺតំណាងអញ្ចឹងហើយបន្តមកទៀតនៅក្រុម group HR នេះគឺខ្ញុំបានបង្កើតវានៅក្រោម OU របស់ HR ហើយខ្ញុំបានបង្កើតមួយទៀតដាក់ឈ្មោះថា user HR ណាអូខេអញ្ចឹងរូបតំណាងឲ្យអាពីរនេះគឺតំណាងឲ្យ group ហើយរូបមួយនេះគឺតំណាងឲ្យ user ណាអូខេនេះដូចគ្នាណាយើងមាន group accounting user account ហ្នឹងទៅ group finance user finance group operation user operation ហ្នឹងទៅអូខេអញ្ចឹងយើងនឹងចាប់ផ្ដើម design structure ដូចអញ្ចឹងណាអូខេឥឡូវយើងចាប់ផ្ដើមធ្វើទាំងអស់គ្នាអូខេអញ្ចឹងតើតើនឹង OU គឺយើងមានប៉ុណ្ណេះយើងមានហើយអូខេប៉ុណ្ណេះយើងមានហើយយើងនៅសល់តែ group ហើយនឹង user អូខេឥឡូវយើងចាប់ផ្ដើមទាំងអស់គ្នាអូខេអញ្ចឹងលើ accounting ខ្ញុំធ្វើមុនទៅអូខេអញ្ចឹងការបង្កើត group យើងមាន the way ដែលយើងអាចបង្កើតវាមាន2អូខេអញ្ចឹងយើងអាចបង្កើតតាមរយៈរូបភាពនេះក៏បានណាអញ្ចឹងអ្នកនរគ្នាឃើញណារូបនេះគឺជារូបមនុស្សម្នាក់នេះគឺតំណាងឲ្យ user រូបនេះគឺជាតំណាងឲ្យ group ហើយរូបនេះគឺជាតំណាងឲ្យ OU ណាអូខេអញ្ចឹងកាលណាយើងចង់បង្កើត group យើងអាចចុចលើនេះក៏បានឬមួយក៏យើង right click លើវាយើងយកពាក្យថា new តមកទៀតយកពាក្យថា organizational unit នេះច្រឡំ sorry យកពាក្យថានេះ group អូខេខ្ញុំច្រឡំបង្កើត OU ណាអូខេយើងយក group នេះអូខេកាលណាយើងចង់បង្កើត group នៅក្រោម department មួយណាគឺយើងយកមួយហ្នឹងណាអូខេអញ្ចឹងឥឡូវជាដំណាក់កាលដំបូងខ្ញុំធ្វើនៅក្រោម accounting ខ្ញុំ click លើ accounting តមកយក right click យកពាក្យថា new តទៅទៀតខ្ញុំយកពាក្យថា group អូខេអញ្ចឹងខ្ញុំដាក់ឈ្មោះ group ខ្ញុំដាក់ថា G នេះគឺតំណាងឲ្យ group ណាអូខេ accounting យើងទៅអូខេអញ្ចឹងកន្លែងនេះយើង keep default ទៅសម្រាប់ global ហើយ security នេះអូខេអញ្ចឹង security នេះដូចខ្ញុំបាន mention នៅក្នុង video introduction ដែរគឺយើងយក security គឺសម្រាប់group Thai ទៅទៅ security នេះគឺយកយើងប្រើវាសម្រាប់ assign permission assign rights assign set អីចឹងទៅសម្រាប់ distribution នេះគឺយើងប្រើសម្រាប់ group email អូខេអញ្ចឹងយើង keep default ទៅពីច្រើនយើងប្រើ global ហើយជាមួយនឹង security សម្រាប់តាក់ទងជាមួយនឹង file share ការ assign permission អីណាអូខេបើតាក់ទងនឹង email group email យើងយក distribution ណាអូខេអញ្ចឹងកន្លែងនេះគឺយើងបង្កើត group មួយដែលមានឈ្មោះថា accounting អូខេតទៅទៀតខ្ញុំបង្កើត user មួយទៀតខ្ញុំ right click យកពាក្យថា new ហើយយកពាក្យថា user អូខេអញ្ចឹងខ្ញុំដាក់ឈ្មោះ user ថា user accounting user account ណាអូខេអញ្ចឹង log on ដាក់ឈ្មោះថា user account ហ្នឹងទៅnext តទៅទៀតខ្ញុំដាក់ password ដែរអូខេកន្លែងនេះខ្ញុំមិនបាច់ឲ្យវា log in ដំបូងឲ្យវាត្រូវតែ change password ទេខ្ញុំមិនបាច់ដាក់ទេ user cannot change អូខេ password never expire ខ្ញុំដាក់អញ្ចឹងណាអូខេបន្តទៀតខ្ញុំចូលកន្លែង HR អូខេមុននោះខ្ញុំបានបង្កើតតាមរយៈ right click យកពាក្យថា new តមកទៀតយកពាក្យថា group អូខេឥឡូវខ្ញុំបង្កើតតាមរយៈ shortcut នេះម្ដងចុចលើនេះណាអូខេខ្ញុំចុចលើមកអូខេអញ្ចឹងខ្ញុំយក group finance អូខេតមកទៀតខ្ញុំយក user ខ្ញុំដាក់ថា finance user finance អូខេអញ្ចឹងកន្លែងនេះគឺជាជម្រើសរបស់អ្នកនរគ្នាណាអញ្ចឹងកន្លែងសម្រាប់ខ្ញុំគ្រាន់តែ testing អញ្ចឹងខ្ញុំដាក់ថា user គាត់ change password ហើយ password ហ្នឹងអត់ចេះ expire សម្រាប់អ្នកនរគ្នាអាច click ពេលដែលយើងដាក់ password default ទៅយើងអាចឲ្យ user គាត់ log in ហើយដំបូងតទៅទៀតគាត់ change password ដាក់ password របស់គាត់អញ្ចឹងណាអូខេអញ្ចឹងសម្រាប់ខ្ញុំដាក់តិចពីនេះទៅព្រោះខ្ញុំចង់ឲ្យវាត្រូវស្មុគស្មាញ change ច្រើនដងសម្រាប់ testing នេះ lab អូខេ next អូខេ
tổng tiết nhung cho lại HR ok chúng cho lại IT chừng lại IT nếu viên bài chạy trên chia application team and security ok chúng chúng đã user nó lên đi mong tới nè ok chúng nó căn nó under bộ group team môi tới nè ok chúng như ground team bộ application nhưng mà cả group mối đã cho một tháng application như thế ok đầu tiếp cả user mối đã cho một tháng user application ok và đầu tiếp infra nhưng mà cái group infra mối ok chúng ta cắt cho tới video sai video fanpage group infra như đấy ok user infra ok security team security group security như thế user security đấy ok trong mối tiết tại tôi chúng tôi operation ok trong nhóm ban bậc cao rủi ro lại để tôi chúng tôi nâng khung accounting dương miền group accounting này ok lại nhóm trong down thưa cả add group user năng cho group mong tới này mình nghĩ sử dụng cam này lấy nhóm right click lên user năng nhóm cho biệt tham property đúng mới có dừng add to group này đôi khi này để dừng property tổng một tiết dừng cho biệt tham để member này hay tổng một dừng add via chia group bộ accounting như thế ok chả đang lại những đôi khi này á lại to là những tệ ok ok chân dương một mơ tới group ok chân này user account cho member bao group accounting đôi khi này ok chân nhỏ lỡ nơi file ná nhầm thơm một tiền tới nhưng right click đưa này nhầm dòng biệt tại tu group đôi khi này thì nào ok ok chân chia best practice cứ thêm chân đấy best practice cứ thêm chân thế là đó khiត្រូវតែ add វាចូល group មួយបង្កើត group ហើយយើង add user នឹងចូល group គឺ under group ហ្នឹងណាអញ្ចឹងងាយស្រួលក្នុងការយើង set permission ឲ្យយើងដែរ
application group application infra chứng tỏ là nóគ្នាចេះរៀប structure នឹងឲ្យបានត្រឹមត្រូវទៅចឹងងាយស្រួលមែនទែនក្នុងការ manage ណាកាលណាយើងរៀប structure អត់ត្រូវទេចឹងយើងពិបាកមែនទែនក្នុងការ set up security ក្នុងការ apply group policy អីគឺពិបាកមែនទែនចឹងតម្រូវឲ្យអ្នកនរគ្នាធ្វើការរៀបចំឲ្យវាត្រឹមត្រូវងាយស្រួលសម្រាប់យើង manage វាចង់ដាក់ policy ចង់ដាក់ស្អីមួយគឺយើងស្រួលដែរណាចំណុចនេះ add នៅចឹងខ្ញុំបានធ្វើរួចរាល់ហើយតាក់ទងជាមួយនឹងការបង្កើត OU តាក់ទងជាមួយនឹងការបង្កើត group តាក់ទងជាមួយនឹងការបង្កើត account ហើយយើងធ្វើការ add account ចូល group អញ្ចឹង structure នេះគឺខ្ញុំគិតថាវាគ្រប់គ្រាន់ហើយប៉ុណ្ណឹងអញ្ចឹងសម្រាប់ស្ថាប័នអ្នកនរគ្នាអាចធ្វើការបង្កើត structure ស្តៀងខ្ញុំណាឬមួយក៏មិនអញ្ចឹងទៅបេះទៅលើអ្នកនរគ្នាអញ្ចឹងទៅអញ្ចឹងជានិច្ចការគឺគេធ្វើអញ្ចឹងណាងាយស្រួលសម្រាប់យើង manage អញ្ចឹងសម្រាប់វីដេអូថ្ងៃនេះខ្ញុំសូមបញ្ចប់ត្រឹមហ្នឹងតាក់ទងជាមួយនឹងការ define ក៏ដូចជា manage ទៅលើ group ហើយនិង user នៅលើ Active Directory អញ្ចឹងសម្រាប់វីដេអូថ្ងៃនេះកុំភ្លេចអ្នកនរគ្នាចូល like comment ក៏ដូចជា subscribe នៅលើ channel របស់ខ្ញុំផងដើម្បីទទួលបាននៅវីដេអូថ្មីៗហើយមួយទៀតកុំភ្លេចចុចកណ្ដឹងហើយវានឹងពេលដែលខ្ញុំមានវីដេអូថ្មីវានឹង alert notification ឲ្យអ្នកនរគ្នាដឹងណាអញ្ចឹងងាយស្រួលសម្រាប់អ្នកនរគ្នាតាមដានវីដេអូរបស់ខ្ញុំដែរអញ្ចឹងសូមអរគុណច្រើន